បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីតាមរយៈកម្មវិធី Adobe Premiere បាទគឺរបៀបនៃការ key background ឬកាត់ background ចេញណាបាទតាមពិតទៅបើសិនជាយើងអ្នកទាំងអស់គ្នាចេះ After Effects អាច key តាម After Effects វាបានស្អាតតែបើសិនជាយើងរូបភាពហ្នឹង key អ្នកដែលថត key background ហ្នឹងមានថាផ្ទៃខាងក្រោយ background ខាងក្រោយយើងវាយភ្លើងទៅដាច់ល្អយើងឃីក្នុង Premiere ក៏បានដែរក៏ស្អាតដូចគ្នាដែរណាបាទអញ្ចឹងដល់នេះខ្ញុំបើករូបមកតែម្ដងខ្ញុំឧទាហរណ៍ថាបើករូបនេះមួយបាទអញ្ចឹងដើម្បីយើងឃីវាយើងចាប់វាយកទៅដាក់នៅតាមឡាយខាងលើមួយទៀតរួចហើយ background យើងដាក់នៅខាងក្រោមបាទនេះបាទអញ្ចឹងដើម្បីយើងអាចកាត់ background នឹងចេញបានបើ background នេះច្បាស់អញ្ចឹងយើងងាយស្រួលទេណាបាទវាយើងចូលលើ effect បាទយើងវាយពាក្យ ultra នេះបាទកន្លែង key យើងហ្នឹងយើងអត់ចូលអត់វាយយោក៏បានឬក៏យើងអាចចូលក៏បានលើវីដេអូ effect កន្លែង keying នេះត្រង់ ultra key ណាបាទយើងចាប់ទាញលើវាមកនៅពេលដែលយើងដាក់លើនឹងហើយបាទយើងដាក់លើនឹងហើយយើងចូល effect control នេះយើងមើល ultra key នៅលើនេះណាបាទនៅលើនេះចឹងត្រង់កន្លែង key color នេះយើងចុចលើវាហើយចុចដាក់លើផ្ទៃខាងក្រោយហ្នឹងទៅគឺវាដាច់ហើយណាបាទវាដាច់មកតែម្ដងបាទបើសិនជាយើងចង់សេរីបន្ថែមទៀតណាចង់សេរីបន្ថែមជួនកាល background យើងអត់សូវមានថាភ្លើងវ័យល្អឬក៏ background យើងហ្នឹងវាមើលទៅមិនសូវជាដាច់ល្អយើងអាចសេរីយើងពលានៅក្នុងនេះណាបាទពលាក្នុងកន្លែង mesh generation ណាសេរីត្រង់ចំណុចកន្លែងនេះបាទpedestal និងចំណុច tolerance នេះបាទតោះចំណុច2ហ្នឹងណាយើងសេរីវាទៅយើងមើលកន្លែងនេះយើងអត់តាន់ដាច់ល្អវានៅរៀងខ្មៅខ្មៅនេះខ្ញុំសេរីបន្ថែមគឺវាដាច់ល្អវាភ្លឺល្អបាទអូខេរបៀបនៃការ key ក្នុង premiere គឺមានប៉ុណ្ណឹងណាបាទនេះបាទហើយនៅក្នុងកន្លែង color correction នេះយើងអាចសេរីពណ៌លើរូបយើងបានណាបាទយើងចង់បន្ថែមបន្ថយនេះរូបយើងចង់ថែមចង់ថយពណ៌ឲ្យបានដូចគ្នានៅលើនឹងស្រាប់តែម្ដងណាបាទឲ្យមើលពណ៌យើងបាទពណ៌សាច់ពណ៌យើងចង់ថែមថយពណ៌យ៉ាងម៉េចអត់ទៅខ្វះក្រហមលើសលឿងលើអីយើងថែមថយតាមនឹងទៅយើងកែពណ៌លើនឹងតែម្ដងក៏បានដូចគ្នាណាបាទអញ្ចឹងមេរៀនតាក់ទងជាមួយនឹងការ key background នៅក្នុង Adobe Premiere នេះគឺមានប៉ុណ្ណឹងខ្ញុំសូមបញ្ចប់បាទនៅមេរៀនខាងក្រោយខ្ញុំនឹងបន្តមេរៀនថ្មីៗបន្តទៀតណាបាទអញ្ចឹងសូមអរគុណ